អ៊ីណូចូលរោងការហើយថែមទាំងបានប្រពន្ធស្រស់ស្អាតនិងក្មេងជើងវ័យជាពិសេសលោកក៏បាននិយាយបែបនេះថាបងប្អូនជាទីគោរពរាប់អានតារាចម្រៀងដ៏មានឈ្មោះប៉ុនសំឡេងសំឡេងស្អកលោកអ៊ីណូនៅពេលថ្មីៗនេះបើយោងទៅតាមការបញ្ជាក់លោកបានចូលរោងការជាមួយនឹងនារីដ៏ស្រស់ស្អាតម្នាក់ដែលបានបង្ហាញនៅក្នុងការរៀបចំសំគមនិងទទួលស្គាល់ពីប៉ាម៉ាក់ទាំងសងខាង យ៉ាងណាក៏ដោយលោកអ៊ីណូក៏បានបង្ហោះសារលើបណ្ដាញទំនាក់ទំនងសង្គមនៅក្នុងថ្ងៃដ៏ពិសេសនេះទោះបីជាលោកមិនបានទៀបការធំដុំប៉ុន្តែលោកក៏បានទៀបចំទៅតាមប្រពៃណីគឺការសែនព្រេនទទួលស្គាល់ពីឪពុកម្ដាយទាំងសងខាងផងដែរដូច្នោះក៏មកប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ Subscribe និង Like ប្រិយមិត្តជាច្រើនប្រកាសជាបានស្គាល់តារាចម្រៀងដែលចូលចិត្តបង្ហាញស្ទាយប្លែកៗ និងស្រែកឡើងកប់ពពកលោកអ៊ីណូដែលជាតារាចម្រៀងល្បីឈ្មោះប្រចាំផលិតកម្ម Sunday ដោយមានការគាំទ្រពីសំណាក់មហាជនជាច្រើនហើយនេះគឺជាចំណុចមួយនៃការរុញច្រានការខិតខំព្យាយាមរបស់គាត់រហូតទទួលបាននូវភាពជោគជ័យដែរលោកក៏បានបង្ហោះបទចម្រៀងថ្មីដែលមានចំណងជើងថាបណ្ដាសាដែលពិតជាមានលក្ខណៈប្លែកនិងពីរោះរណ្ដំចិត្តជាពិសេស ផ្លែកជាងរាល់ដងទាំងការតបតែងខ្លួនទាំងបទភ្លេងនិងលាយឡំលោកអ៊ីណូតែងតែបង្ហាញខ្លួនធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលជាពិសេសលោកគឺធ្វើឲ្យខ្លួនឯងកាន់តែល្បីខ្លាំងមែនទែនមួយរយៈចុងក្រោយនេះសមត្ថភាពរបស់លោកនៅតែខ្លាំងយ៉ាងណាក៏ដោយការពីថ្ងៃទី 18ខែកញ្ញាឆ្នាំ2021នេះ លោកអ៊ីណូក៏បានបង្ហោះសារមួយឃ្លាដែលធ្វើឲ្យប្រិយមិត្តជាច្រើនស្រឡាញ់កាំងគណៈដែលស្ងាត់ស្ងាត់ក៏លេចមុខលោកអ៊ីណូតែម្ដងមិនមែនជារឿងទិញឡានមិនមែនជារឿងចំពាក់លុយតែនេះជារឿងដែលបុគ្គលម្នាក់ប្រាថ្នាចង់បានគឺលោកសានពេជ្រសុភិរិទ្ធហៅអ៊ីណូនិងថៃម៉ានីតាបានចូលរួមការលោកក៏បាននិយាយថា គោរពអរគុណប៉ាម៉ាក់ទាំងសងខាងជួបគ្នាឆាប់ៗម្ដងទៀតនៅពេលចូលរោងជ័យនៅក្នុងថ្ងៃផុសខាងមុខនៅពេលដែលជំងឺចង្រៃរលាយផុតពីផែនដីនេះដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like